សហរដ្ឋអាមេរិកនិយាយថារុស្ស៊ីកំពុងព្យាយាមយកអាហារបដូរយកអាវុធពីកូរ៉េខាងជើងសេតវិមានបាននិយាយកាលពីថ្ងៃព្រហស្បតិ៍ទី30ខែមីនាថាខ្លួនមានផតតាំងបង្ហាញថារុស្ស៊ីកំពុងតែ សម្លឹងមើលម្ដងទៀតទៅកាន់ករខាងជើងសម្រាប់អាវុធ3បញ្ឆេះសង្គ្រាមនៅអ៊ុយក្រែនដែលលើកនេះនៅក្នុងកិច្ចប្រំពៃមួយដែលនឹងបដាល់អរដ្ឋវិបាត្រទីក្រុងខ្យូយ៉ាងនៅអាហារនិងតំណែងចំបាច់ផ្សេងផ្សេងដែលជិតធ្លោវិគឺជាការចោតប្រក័ណ្ឌចុងក្រោយបងអោះដែលថារុស្ស៊ីដែលកំពុងចង់បានសិភាពវត្តនិងកំពុងរឿងកណៈតនកម្មនិងការគ្រប់គ្រងការនាំចេញកំពុងងាកទៅរកប្រទេសក្រោយខាងជើងដើម្បីជួយ បន្តធ្វើសង្គ្រាមនៅអ៊ុយក្រែនអ្នកនំពេកសន្តស្សកជាតិរបស់សេតាវិមានលោកចនខាប៊ីបាននិយាយថាជាផ្នែកនៃកិច្ចប្រឹងប្រែងដែលបានស្នើឡើងដោយរុស្ស៊ីនិងទទូបានសព្វីវត្តនឹងគ្របជាង20គ្រាប់ពិរដ្ឋភិបាលទីក្រុងព្យុងយ៉ាងយើងក៏បានដឹងថារុស្ស៊ីកំពុងព្យាយាមបញ្ជូនគណៈប្រតិភូទៅកូរ៉េខាងជើងដែលថារុស្ស៊ីនឹងផ្ដល់អាហារដល់កូរ៉េខាងជើងចិត្តថ្នូវនឹងគ្រាប់ រដ្ឋាភិបាលបៃដិនកាលពីមុនបានបញ្ចេញរបាយការណ៍សម្ងាត់ដំបីបង្ហាញផតថាងថាអ៊ីរ៉ង់បានលួចដ្រូន VIPER ៥រ៉បរេចគ្រឹងទៅឲ្យរុស្ស៊ីនៅលើដីក្រដៅហើយថាក្រុមទាហានឯកជនរបស់រុស្ស៊ី Wagner បាននាំយកអាវុធពីកូរ៉េខាងជើងដើម្បីជួយពង្រឹងកងកម្លាំងរបស់ខ្លួនក្នុងខណៈពួកគេប្រយុទ្ធរួមដៃជាមួយនឹងកងទ័ពរុស្ស៊ីនៅអ៊ុយក្រែន អ្នកជំនាញជឿថាស្ថានភាពស្បៀងអាហារនៅក្រៃខែងជើងគឺអាក្រក់បំផុតមិនធ្លាប់មាននៅក្នុងការគ្រប់គ្រងរយៈពេល11ឆ្នាំរបស់លោកគីមចងុនប៉ុន្តែពួកគេនៅតែនិយាយថាពួកគេមិនឃើញមានសញ្ញានៃគ្រោះទុរភិក្សមនុស្សស្លាប់ច្រើននៅលើទីពពាន់ធនឹងការផ្សាយរបស់ក្រៃខែងជើងបានរៀបការពីដើមខែនេះថាលោកគីមបានប្តេជ្ញាពង្រឹងការគ្រប់គ្រងរបស់រដ្ឋលើវិស័យកសកម្មនិងຈັດវិធានការផ្សេងៗដើម្បីបង្ការ ផលិតកម្មក្របខណ្ឌធនយាជាតិរដ្ឋមន្ត្រីការបរទេសអាមេរិកលោកអត្តនីព្លីងកានបាននិយាយកាលពីខែមុនថាទីភ្នាក់ងារសុបការសម្ងាត់របស់អាមេរិកបានលើកឡើងថាចិនកំពុងពិចារណាបដាអាវុធនិងក្របខណ្ឌសែវដល់រុស្ស៊ីក៏ប៉ុន្តែមន្ត្រីសេតាវិមានថាពូគីមិនតាន់ខឿនមានផុសតាងបញ្ជាក់ថាចិនបានអនុវត្តការដឹកជញ្ជូននិងប្រគល់អាវុធដល់រុស្ស៊ីនោះទេចំពោះអត្តបតព័ត៌មាននេះដែរសូមបញ្ជាក់ថាប៉ាណេះសូមអរគុណសូមគ្រប់លី